ក្រុមនឹងជំរាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ប្រមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាសម្ដេចតេជោហ៊ុនសែនចេញអនុក្រឹត្យដកលោកស៊ុនវ៉ាន់វុតបើចេញពីតំណែងអភិបាលស្រុកកោះញែកខេត្តមណ្ឌលគិរីបងប្អូនជាទីគោរពរាប់អានបើតាមអនុក្រឹត្យ បាទដែលមានការឡាយប្រហោះលេខាបាទដោយសម្ដេចនាយករដ្ឋមន្ត្រីនៅពេលថ្មីៗនេះបាទគឺត្រូវដកបាទលោកអភិបាលស្រុកនេះបាទតែម្ដងបាទដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ ការដកតំណែងអភិបាលស្រុកកោះញែករូបនេះបានធ្វើឡើងបន្ទាប់ពីក្រុមការងារអន្តរក្រសួងចោះសិក្សាស្រាវជ្រាវលើដំណើរការកាន់កាប់រៀនបាទទន្ទ្រានកាន់កាប់ដីព្រៃខុសច្បាប់នៅក្នុងថ្ងៃទី23ខែកញ្ញាឆ្នាំ2020នេះយោងទៅតាមប្រភពបានគូបញ្ជាក់ថា ការដកតំណែងអភិបាលស្រុកកោះញែករូបនេះបានធ្វើឡើងបន្ទាប់ពីក្រុមការងារអន្តរក្រសួងចោះសិក្សាស្រាវជ្រាវលើដំណើរការកាន់កាប់រៀនបាទទន្ទ្រានកាន់កាប់ដីព្រៃខុសច្បាប់នៅក្នុងតំបន់ការពារធម្មជាតិបាទសន្និដ្ឋាននៅក្នុងខេត្តមណ្ឌលគិរីបាទលោកឃើញថាខ្វះការទទួលខុសត្រូវនៅក្នុងការបំពេញតួនាទីភារកិច្ចរបស់ខ្លួននិងពំបានចូលរួមថែរក្សាការពារផលប្រយោជន៍សាធារណៈ ដូច្នេះបាទដូចជាដីព្រៃបាទតាំងពីរូបលោកមកកាន់មកតំណែងជាអភិបាលស្រុកកោះញែកខេត្តមណ្ឌលគិរីបានបង្កើតក្រុមការងារអន្តរក្រសួងមួយចោះបាទសិក្សាស្រាវជ្រាវលើករណីកាន់កាប់បាទរៀននិងទន្ទ្រានកាន់កាប់ព្រៃបាទខុសច្បាប់នៅក្នុងតំបន់ការពារព្រៃធម្មជាតិស្ថិតនៅក្នុងបាទខេត្តមណ្ឌលគិរីការបង្កើតក្រុមការងារនេះធ្វើឡើងបន្ទាប់ពីមានសកម្មភាពកាប់ទន្ទ្រានបាទកាន់កាប់ព្រៃ បាទដីព្រៃដល់ខុសច្បាប់នៅក្នុងតំបន់ការពារធម្មជាតិដែលមានការសង្ស័យជាប់ពាក់ព័ន្ធជាមួយនឹងមន្ត្រីនៅក្នុងខេត្តតាមរយៈបាទព័ត៌មានដែលអង្គភាពទទួលបានបាទទម្លាយឲ្យដឹងថាក្រៅតែពីមានការដកតំណែងលោកអភិបាលស្រុកកោះញែកហើយនោះបាទមានមន្ត្រីនៅក្នុងខេត្តជាច្រើនរូបទៀតក៏ត្រូវបានសម្រេចដកទួនាទី នឹងដាក់ពីនៃទៅតាមច្បាប់រដ្ឋបាលផងដែរមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលថ្លែងប្រាប់អង្គភាពសារព័ត៌មាននៅក្នុងបាទលក្ខខណ្ឌសមមិនបញ្ចេញឈ្មោះនិងបានបញ្ជាក់ថាការសម្រេចដកលោកអភិបាលស្រុកនឹងដាក់ពីនៃទៅលើមន្ត្រីពាក់ព័ន្ធរំលោភយកដីធ្លីនៅក្នុងខេត្តមណ្ឌលគិរីជាការបង្ហាញឲ្យឃើញអំពីវិធានការដ៏មឹងម៉ាត់ បាទរបស់រដ្ឋាភិបាលកម្ពុជានៅក្នុងការអនុវត្តតបាទតន្តទៅលើបាទទៅតាមច្បាប់ចំពោះមន្ត្រីទាំងឡាយណាដែលបានប្រព្រឹត្តខុសនឹងច្បាប់របស់រដ្ឋហើយវិធានការនេះក៏ទទួលបាននៅការសាទរពីប្រជាពលរដ្ឋផងដែរបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like